ចូលបងប្អូនប្រុងប្រយ័ត្នអំពីបណ្ដាសាចំនួន2ដែលមនុស្សលោកអាចនឹងដាក់មកចំពោះយើងទី1គឺបត់ជើងនៅលើផ្លូវដែលមនុស្សដើរទី2គឺបត់ជើងនៅក្រោមម្លប់ឈើដែលមនុស្សជ្រកដូចជាមាននៅក្នុងហាឌីសមួយនប៊ីយើងមូហាម៉ាត់សុលឡាឡោះអាឡៃហ៊ីវ៉ាសាឡាំលោកបានមានប្រសាសន៍ថាអ៊ីតកុលឡាអានៃនអលឌីយតខលាហ្វីតរីកិននាសអូឌីលលីហ៊ីមរវ៉ាហ៊ូមូស្លីមមានន័យថាចូលពួកអ្នកប្រុងប្រយ័ត្នឬក៏ជៀសវាងអំពីបណ្ដាសាចំនួន2ទី1អ្នកដែលបត់ជើងនៅលើផ្លូវរបស់មនុស្សដើរទី2អ្នកដែលបត់ជើងឬក៏បន្ទោបង់នៅក្រោមម្លប់ឈើដែលមនុស្សជ្រកហាឌីសនេះរីកាដោយអ៊ីម៉ាមមូស្លីមដូច្នេះហើយចូលបងប្អូនប្រុងប្រយ័ត្នឬក៏ជៀសវាងនៅទង្វើដែលអសីលធម៌បែបនេះដោយសារវាគឺជាបណ្ដាសារបស់មនុស្សលោកដែលដាក់មកចំពោះយើងជាពិសេសបងប្អូនដែលមានកូនតូចៗជួបជាយាមបង្រៀនក៏ដូចជាប្រាប់ពួកគាត់ឲ្យបានដឹងអំពីបណ្ដាសានេះនិងហាមឃាត់ពួកគាត់កុំឲ្យបត់ជើងនៅលើផ្លូវរបស់មនុស្សដើរឬក៏នៅក្រោមម្លប់ឈើដែលមនុស្សជ្រកឬក៏ម្លប់ឈើដែលមនុស្សហូបផ្លែដូចជាដើមឈើដែលគេហូបផ្លែផ្សេងៗនេះក៏អ៊ីស្លាមហាមឃាត់ដែរដោយសារពួកគេត្រូវការប្រមូលផលក៏ដូចជាត្រូវការយកផលប្រយោជន៍ពីដើមឈើទាំងនោះទាំងនេះហើយគឺជាសិលធម៌ល្អបំផុតរបស់សាសនាអ៊ីស្លាមវ៉ាសាឡាមូអាឡៃគុំវ៉ារ៉ហ្មាតុលឡោះវ៉ាបារកាតុហ៊ូ